សង្គមនយោបាយយើងវិញមិនបាច់ប្រាប់ឲ្យចាញ់ទេខ្ញុំដេញវាចាញ់ហើយខ្ញុំទុកឱកាសឲ្យវាស្ដាប់ប៉ុន្តែបើវាមិនស្ដាប់ទេដេញវាចាញ់ណាអាចនំប្រគុនយើងនៅជូតបានអាមនុស្សខួរប្រឡាក់អាចយើងដេញវាចាញ់បានតាមានបញ្ហាអីណាដល់រាំងស៊ីគាត់បង្កើតគណៈបកនយោបាយណាណាដល់គាត់បង្កើតគណៈបកនយោបាយហើយគាត់ចាប់ផ្ដើមប្រើសំនួនវោហាសាសដែលគាត់ជាអ្នកប្រជាធិបតេយ្យគាត់ជាគេសកបជាតិអីហ្នឹងណាកូនចៅគាត់អ្នកគ្រប់គ្រងគាត់ហ្នឹងវាចេះអាហ្នឹងហើយដល់វាចេះអាហ្នឹងណាមកដល់បច្ចុប្បន្ននេះអ្នកដែលគ្រប់គ្រងសំរាំងស៊ីហ្នឹងអាអ្នកខ្លះវាធ្វើមុខខ្លាំងវាមានសុជីវធម៌ប៉ុន្តែវាឆ្កឹះឲ្យយាយនិននិយាយសម្អាតចន្ទាវីសូហ្វីអាន់ដឺសុនឈុំសរៃសខំណាណាហេងថាលសវុតលីសេងនាងកិច្ចឡាងអីហ្នឹងឲ្យចេះជេរយើងដល់វាជេរយើងវាមូលបង្កាច់យើងវាចោតយើងដាក់ផ្លាកដឹងវាចំណាញ់អ្នកណាទេវាចំណាញ់អ្នកណាទេទី1វាចំណាញ់ហ៊ុនសែន CPP ពីព្រោះមនុស្សមួយចំនួនគេចូលហ៊ុនសែន CPP គេស្អប់វាបន្ទាប់មកទៀតដឹងមិនហ្មងទេវាជួយបង្កើតសត្រូវឲ្យលោកសំរាំងស៊ីណាវាជួយបង្កើតសត្រូវឲ្យលោកសំរាំងស៊ីអញ្ចឹងដល់ពេលលោកសំរាំងស៊ីគាត់ធ្វើនយោបាយខុសគេព្រួតគ្នាតវ៉ាទៅឥឡូវហាលោកសំរាំងស៊ីប្រជាប្រិយភាពដាំក្បាលចុះក្រោមណាបងប្អូនឃើញទេប្រជាប្រិយភាពលោកសំរាំងស៊ីដាំក្បាលចុះក្រោមហើយមកបន្ទោសគេថាគេបំបែកបំបាក់អីមកអានអ្នកបំបីបំបាក់ហ្នឹងគឺមីកេតឡាងសមាតជនចន្ទវីវ៉ាន់សូហ្វីអាន់ដឺសុនណាណាឈុំសេរីសខុមអីហ្នឹងសិតតែអ្នកបំបីបំបាក់ណាត្រង់ហ្នឹងហើយបានជាផលហ្នឹងវាជះទៅឲ្យលោករាំងស៊ីវិញអញ្ចឹងខ្ញុំបើកវងកញ្ចក់ជូនសារលោកសំរាំងស៊ីស្ដាប់ស្ដាប់ឲ្យទៅព្រោះខ្ញុំដឹងថាអភិជនពួកអារីស្តូក្រាតគេមិនស្ដាប់យើងទេព្រោះគេនៅខ្លាំងប្រជាប្រិយភាពសំរាំងស៊ីសប្ដថ្ងៃកំពុងតែដាំក្បាលចុះក្រោមដោយសារអីដោយសារតែសំរាំងស៊ីបង្កើតអវបធរអាក្រក់ហ្នឹងអវបធរអាក្រក់ហ្នឹងសប្ដថ្ងៃវាឲ្យផលទៅរាំងស៊ីវិញអវបធរដូររដ្ឋធម្មនុញ្ញ2ភាគ3មក50បូក1វាឲ្យផលទៅរាំងស៊ីសប្ដថ្ងៃដែលលែងមានឱកាសនឹងឈ្នះហ៊ុនសែនហើយអារឿងចាក់ហ៊ុនសែនអត់ឈប់ដើម្បីកសែតចោមរោមនឹងឥឡូវចាក់ហ៊ុនសែនទៅវាឈឺខ្លួនឯងម្សិលមិញសំរាំងស៊ីប្រកាសម្សិលមិញអញ្ចឹងម្សិលមិញម្សិលមិញសំរាំងស៊ីប្រកាសថាហ៊ុនសែនមានជម្រើសតែ2ទេទី1ណាណាទី1គឺចរចាហើយចោះចេញដោយសវត្ថភាពទី2ចាំឲ្យគេបខំឲ្យចោះចេញពីតំណែងគ្រាន់តែសំរាំងស៊ីដាក់លក្ខខណ្ឌមួយចាក់ហ៊ុនសែនប្រើហ៊ុនសែនចេញរឿងសំរាំងស៊ីកាត់ដីឲ្យយួនបងប្អូនឃើញទេបាទពីថ្ងៃច័ន្ទហ្នឹងសំរាំងស៊ីចេញអាហ្នឹងពីថ្ងៃទី5
ចេញអានោះខាងប្រព័ន្ធផ្សព្វផ្សាយហ៊ុនសែនដាក់មកក្បាច់បង្ហាញវីដេអូផងបង្ហាញឯកសារផងចោតប្រកាន់សំរងស៊ីថាកាត់ដី4ខេតឲ្យយួនរឿងនេះចាស់ហើយពួក CPP យកមកប្រើរុញសំរងស៊ីទល់អញ្ចឹងអញ្ចឹងអាក្បាច់សំរងស៊ីចាក់គេហ្នឹងគេចាក់វិញសិតទៅជ្រៅជ្រៅដូចគ្នាគួរណាស់កែយុទ្ធសាស្ត្រទៅណាបន្ទាប់មកទៀតខ្ញុំធ្លាប់ជួបអ្នកនយោបាយខ្ញុំថាពួកអ្នកគ្រប់គ្រងហ្នឹងចេះតែចោតគេថាយួនចេះតែដាក់ផ្លាកអញ្ចឹងអត់ល្អទេណាលោកនយោបាយយើងទឹកតិចត្រីកុំអ្នកនយោបាយគេប្រាប់ខ្ញុំថាមិនដឹងទេគេប្រាប់ថាគេមិនអាចនឹងទៅហាម5អ្នកទាំងអស់ហ្នឹងទេពីព្រោះអ្នកទាំងអស់ហ្នឹងមិនដឹងថាជាក្រុមគេឬក្រុមអ្នកណាខ្ញុំក៏ឲ្យយោបល់ខ្ញុំថាមិនហាម5ក៏ឲ្យចោះប៉ុន្តែសុំឲ្យបង្កើតទៅជាចរន្តមួយផ្សព្វផ្សាយឧទាហរណ៍ថាគណៈបកសំរាំងស៊ីឬពួករាំងស៊ីអញ្ចឹងតែងតែប្រាប់ទៅជាសាធារណៈថាគណៈបកសំរាំងស៊ីក្រុមគ្រប់គ្រងសំរាំងស៊ីមិនអនុវត្តការជេរពលដាក់ផ្លាកនៅពេលដែលនិយាយហ្នឹងណានិយាយហើយកុំឲ្យពួកមីដែងអាដែងអស់ហ្នឹងឡើងឆាកប៉ុន្តែពួកសំរងស៊ីនិយាយអញ្ចឹងនិយាយថាអត់ចោតអ្នកណាដាក់ផ្លាអត់លៀបពណ៌និយាយឲ្យប្រប៉ោចតែដល់ពេលរងស៊ីបង្កើតអាកណ្ណអចលនារបស់គាត់ថ្ងៃទី28ខែមករាអាក្រមនារីឈានមុខអាចប្រឡាក់ផ្ពាល់អីហ្នឹងឡើងលើឆាកណាដល់ពេលឡើងលើឆាកសាធារណជនគេឃើញថាពួកហ្នឹងសិតតែពួកសំរងស៊ីយល់ទេបងប្អូនមីកិច្ចឡាងនេះមីប៉កែជេវាមកចង្អុលទ្រូងខ្ញុំវាថាពួកឯងតែប៉ះពាល់ជេឥឡូវវាជេមើលសាក់ជេមើលណាឥឡូវដល់ពេលគេរុញតុកត្រឡប់ទៅវិញនាងឯងឡើងលើឆាកនាងឯងជា organizer នាងឯងជាអ្នករៀបចំកម្មវិធីរបស់ពួករាំងស៊ីហើយនាងឯងប្រាប់ខ្ញុំថានាងឯងចាំជេខ្ញុំឥឡូវទល់គ្នាហើយអត់មានថយទេយល់ទេត្រង់ហ្នឹងឯងដែលពួករាំងស៊ីខំប្រឹងធ្វើกระดาษអីថាអត់ជេអត់លៀបពណ៌ប៉ុន្តែពួកនឹងវាឡើងឆាកសំរាំងស៊ីបានជាប្រជាជនគេក្តៅក្រហាយនឹងសំរាំងស៊ីស្ដាប់បានទេគេក្តៅក្រហាយនឹងសំរាំងស៊ីធ្វើឲ្យប្រជាប្រិយភាពសំរាំងស៊ីដាំដូងប្រជាប្រិយភាពសំរាំងស៊ីដាំដូងពីព្រោះអា statement របស់សំរាំងស៊ីហើយនឹងអាភាពពិតវានៅលើឆាកសំរាំងស៊ីសម្អាតជនណាមានអាចប្រឡាក់ផ្ពាល់ចិនដាវីវ៉ាន់មានកិច្ចឡាងគ្រប់គ្នាទាំងអស់ឡើងទៅលើឆាកហ្នឹងសិតតែធ្លាប់ដើរជេរគេដល់វាធ្លាប់ដើរជេរគេហើយវាឡើងទៅលើឆាកជាកិត្តិយសប្រព័ន្ធ Facebook នោះណាក៏គេដឹងដែរបើគេដឹងគេខឹងបើគេខឹងមួយចំនួនចូល CPP ដើម្បីទប់មួយរាំងស៊ីមួយចំនួនទៀតគេសង្កត់រាំងស៊ីគេឈប់គ្រប់គ្រងបានជាប្រជាប្រិយភាពរបស់សំរងស៊ីនឹងដាំក្បាលចុះក្រោមណាបងប្អូនអញ្ចឹងជាសាសាធារណៈចំពោះរងស៊ីកែខ្លួនបើមិនកែខ្លួនទេគេចោមវាយវិញហើយបើមិនព្រមកែខ្លួនទេគេចោមតវ៉ាហើយសពថ្ងៃនៅក្នុង Facebook ពួកអង្គភាពឆ្កែកាចនារីឈានមុខខ្លាញ់បន្លំវាយក្រោមខ្សែក្រវ៉ាត់
កំពុងតែចោះថោកប្រជាជនចាប់ដើមតវ៉ាហើយអញ្ចឹងអត្តបទដែលខ្ញុំសរសេរហ្នឹងណាណាបានតែវិភាគបានប្រយោជន៍អីចាំខ្ញុំជម្រាបណាហេងសុកច័ន្ទមនុស្សយើងបើចង់ធ្វើអីយើងគិតសិនការវិភាគនេះគឺជាការវែកញែកគិតណាណាក្មួយប្អូនបើក្មួយប្អូនអត់ធ្វើអ្វីដោយការគិតការវិភាគសិនណាធ្វើមិនងាយត្រូវទេមិនបានប្រសិទ្ធភាពទេអញ្ចឹងការវិភាគការអីនេះគឺទី1ចង់ប្រាប់រាំងស៊ីផងថាដែលគ្រោះការកើតចំពោះគាត់នេះដែលគេចាប់ផ្ដើមស្អប់គាត់ហើយសប្ដាហ៍ថ្ងៃនេះប្រជាប្រិយភាពគាត់ដាំដងហើយខ្ញុំទៅមើលនៅ Facebook គាត់គាត់មានមនុស្សដែល follow ហើយនឹងចូលចិត្តគាត់វារាប់លានណាតែអត្ថបទដែលគាត់ចុះផ្សាយអត្ថបទដែលគាត់ចុះផ្សាយយើងទៅមើលអាចំនួន viewer ណាចំនួន viewer វានៅក្នុងពាន់អញ្ចឹងអាចំនួនដែលគេដាក់ថារាប់លានចូលចិត្តទំព័រគាត់ហ្នឹងវាជាទិន្នន័យចាស់តែទិន្នន័យថ្មីវាអត់មានទេយើងទៅមើលទំព័រគាត់ជាមួយគ្នាឥឡូវដើម្បីឲ្យក្មួយយល់ណាវិភាគបានប្រយោជន៍អីណាណាវិភាគបានប្រយោជន៍អីក្មួយតលយល់មិនអញ្ចឹងណាក្មួយតលតយល់អញ្ចឹងក្មួយទៅមើលណាខ្ញុំប្រចាំឲ្យមើលខ្ញុំប្រចាំឲ្យមើលដើម្បីជាគំនិតយកទៅគិតព្រោះក្មួយសួរខ្ញុំថាក្មួយសួរខ្ញុំថាវិភាគបានប្រយោជន៍អីអូខេខ្ញុំពង្វិលកាមេរ៉ាជូនអូខេនេះគឺជាទំព័រ Facebook របស់សំរងស៊ីថ្ងៃទី3ខែមិនិលឆ្នាំ2018ឥឡូវថ្ងៃទី7កាលពីថ្ងៃទី3ខែមិនិលលោកសំរងស៊ីក៏បានផ្សាយវីដេអូមួយ clip នេះចំនួនចុងក្រោយនេះមើលចំនួនចុងក្រោយនេះចំនួនអ្នកដែលចូលមើលគាត់នឹងវា122,000អ្នកអូខេ122,000អ្នកឥឡូវយើងមើលមនុស្សដែលបានចូលចិត្តទំព័រគាត់ពីដើមទិន្នន័យចាស់មនុស្សវា4,500,000អ្នកចូលចិត្តទំព័រគាត់មនុស្ស4,500,000អ្នកដោយសារគាត់ជាទំព័រយើងអត់អាចធ្វើ friend ជាមួយបានមនុស្ស4,500,000អ្នក follow គាត់ណាខ្ញុំអត់ follow គាត់ទេប៉ុន្តែខ្ញុំចុចរកទំព័រគាត់ពេលខ្ញុំត្រូវការបងប្អូនឃើញទេបាទឥឡូវមនុស្ស4,500,000អ្នកមនុស្ស4,500,000អ្នកណាមនុស្ស4,500,000អ្នកចូលចិត្តទំព័រគាត់អានេះទិន្នន័យចាស់បើទិន្នន័យថ្មីណាគាត់បានផ្សាយវីដេអូ clip នេះតាំងពីថ្ងៃទី3ខែមិនិលឥឡូវវាថ្ងៃទី7គាត់បានផ្សាយអស់4ថ្ងៃមួយថ្ងៃមាន24ម៉ោងគុណនឹង4យើងដឹងហើយណា24ម៉ោងគុណនឹង4យើងដឹងហើយណាប្រហែលម៉ោងហើយអ្នកដែលមកចុចមើលសាររបស់គាត់នេះវា122,000អ្នកបើយើងប្រៀបធៀបនឹងចំនួនមនុស្សដែលធ្លាប់ follow គាត់ហើយធ្លាប់ចូលគាត់4,500,000អ្នកហើយនឹងមនុស្សដែលចាប់អារម្មណ៍នឹងសម្ដីរបស់គាត់បច្ចុប្បន្ន122,000អ្នកមានន័យថាណាមានន័យថាប្រជាប្រិយភាពរាំងស៊ីក្បាលចុះក្រោមយល់ទេយល់ចំណុចហ្នឹងទេនេះគឺរបៀបវិភាគខ្ញុំវិភាគអញ្ចឹង
Ok, tới mục tiết. Rèn si cọt bàn cho sai rương chắc mùi đàm bay tọp to. Nhá. Đàm bay tọp to tới lộ hôn sàn. Vì bộ cọt chạc hôn sàn chạc cọt vinh cọt sai. Ngay tì bộ mùi khai mị nìa. Bộ cứ cọt sai chùm nuôn đọc pram mau môn nè mơ nè. Nè cọt sai bộ đề miên nè chùm nuôn đọc pram mau môn nè. Nè đài bàn châu chất hay châu mơ. Nè đài bàn châu chất hay châu mơ. Rương để cọp sai nên miên chùm nuôn buôn po nè. Nè miên chùm nuôn buôn po nè. Hai nè để bàn share. Nè à post bọc quạt nè chùm nuôn mà buôn buôn rồi cài sợ mùi share. Bọc ôn vô lê. Nè đôi chết đọc pram mau. Quạt miên mà nư châu mơ là tạp buôn po nè nè. Châu chọc lại cũng tạp buôn po nè nè. Nơi khăn ông chùm nào tin nè nè. Nè nơi khăn ông chùm nào tin nè nè. Buôn liên pram sai nè. Chẳng miên đây thầm ấy. Bọn bọn vô lấy chùm nói nhắn. Miên đây thầm ấy. Miên đây thầm ấy. Rồi dịp hiệp bọn ràng xí về cho. Sẽ đáp bán ấy bọn nắng. Nhá. Chẳng hẹn sọc chắn. Khmui rư bọn chơi riêng nè. Khmui rư bọn mình ai thưa vậy bàn chục chê tế. Bà sân khmui rư bọn ọt bài khu kết bào kết nâng việc hiệp. Nhá. Chẳng khi ông chỉ biết bọn phá ôn á. Khi ông to và chỉ mùi nâng này vô bài bọn luộc xóm ràng xí. Khi ông mình mến tư tăng ở ngực phần này tế. Khi ông mình mến tư tăng khóa rế. Khi ông tam đàn mơ thả ta. Xóm ràng xí gọt bà chanh này vô bài nâng viên bà chia bài dự phía bàn á. Viên bà này vô bài ràng xí bà chanh như hóa thang ấy nâng. Ta mà hạ chôn khám ai chạp ở rộng bàn á. Bình chất bàn á. Bà dương kết vì chúm nuôn tên ở này buôn liên pram sai nè. Màu khăn ông pram tình đọc màu mà nữ buôn bọn nè. Sma tô. Nhầm dây lễ như nè. Sâu nhóm. Nông pin đọc màu mà nữ mà mơ nè mờ. Bà sâu nhóm. Khăn ông pin tình đọc màu miên mà nữ mà mơ nè mờ. Hai post rồi bọn lục xong ràng xí để miên follower. Buôn liên pram sai nè. Bọn tay. Mà nữ mà chọc mơ post bọc gặp tạp buôn bọn nè. Mình này tha. Bà khá nhóm chìa cụ bà chênh gặp. Cả vị phía bà khá nhóm nhóm ai là ưng sòng viên. Chìa mùi gặp bàn. Dô lê. Tại đòi xa khá nhóm mình mến chìa nè. Bà chênh mùi gặp. Khá nhóm chìa social commentator. Khá nhóm chìa việc mình dừng cung. Nhóm ọt mình tới tệ tổng hướng vô bài đi. Chẳng ca vị phía nhóm chung gót ở dưới. Bà sân nà chìa lục xóm ràng xin nơi chả lắm. À tin ở nơi buôn liên pram sai nẹ nâng chặt tục thay chìa bà chìa bà chìa bà gót ná. Gót dưới khó hai. Gót có mình khó khăn chìa bì hôn sai tinh à lạc nâng đây. Vì phố à tin ở nơi buôn liên pram sai nẹ nâng cứ chìa tin ở nơi cha. Dưới lấy bọn phố ốn. Ta khi nhóm này dây khó hay trời. Mơ bọn phá ôn kết mơ ta, à không dễ khó hơn trời. Ta khá nhóm này dễ nâng xóm hạt phá là thế. Chẳng lục xóm ràng xí cua nát chết vị phía hay chết kết hướng năng. Lục chêm sóc khua các ba sát tạ ách. Bà khá nhóm khua các ba sát tạ ách mến văn công anh mà mơ khá nhóm đế bà ôn ái khá mùi ái.
មែនលោកវ៉ាន់កុងឯងមកមើលខ្ញុំទេមានតែលោកវ៉ាន់កុងឯងមកចង់ហាត់អាចដែលចូលមកមើលខ្ញុំមកពីអីមកអំពីឲ្យតម្លៃខ្ញុំបានមកមើលខ្ញុំមិនអញ្ចឹងមានចាំមែននារីឈានមុខគេផ្សាយគេថាអាតាជេមសុកណាសុំផ្សាយបងប្អូនគ្រប់ទាំងអស់កុំទៅមើលអាតាជេមសុកបើមិនមើលខ្ញុំខ្ញុំចំនួនណាអ្នកមើលខ្ញុំក្នុងពី10ម៉ោងវាអត់បាន10000អ្នកជាងទេអូខេយល់នៅយល់នៅអ្នកដែលថៅថាក្បាលខ្ញុំសិតអាចនឹងណាខ្ញុំប្រគន់អាចណាស្អុយខ្ញុំអត់ទៅជុះទេតំមតែមនុស្សក្បាលសិតអាចរឿងអីខ្ញុំទៅស្ដាប់ឥឡូវយើងមើលតែប៉ុណ្្នេះទេដូចសំរៀងស៊ីខ្ញុំអត់ចាំបាច់ follow គាត់ទេហ៊ុនសែនខ្ញុំអត់ចាំបាច់ follow គាត់ទេខ្ញុំចង់មើលខ្ញុំទៅផេកគាត់មើលមកពីអីមកពីខ្ញុំមានត្រូវការស្ដាប់គាត់ទាំងអស់ណាអូបន្តមកទៀតនាងសម្អាតជនខ្ញុំមានចាំបាច់ទៅចុចមើលគាត់រាល់ដងណាណាអាហ្នឹងចឹងអូឈុំសេរីសកុំខ្ញុំមិនដែលទៅមើលបងអូនហ្នឹងរាល់ដងណាណាពីព្រោះខ្ញុំដឹងថាវោហាសាចំណេះចេះដឹងការយល់ដឹងជំរឿននយោបាយវានៅយឺតឆ្ងាយឧទាហរណ៍ថាគេដើរបាន10គីឡូពួកអនឹងទៅបោះចំហៀនបាន2ចំហៀនអីចឹងអញ្ចឹងខ្ញុំអត់ចាំបាច់ទៅមើលទេហើយចុះអ្នកដែលថាគួរក្បាលខ្ញុំប្រឡាក់សិតអាចឬក៏ពេញសិតអាចមកអើតខ្ញុំទៅអីបងប្អូននាំគ្នាឈប់មើលទៅណាបើសិនតែជាខ្ញុំនិយាយនឹងសិតតែអាចនោះមិនចឹងណាអើដូចជាក្មួយស្រីសេរាគាត់ live មួយខែមួយថ្ងៃ 3-4 ដងចាប់តាំងពីមនុស្សនៅ 3-4 នាក់រហូតដល់គាត់បានមនុស្សរាប់រយនាក់និយាយសម្អាតឈុនចាក់រុកយកគាត់ទៅដាក់នៅក្នុងលីសនិយាយសម្អាតឈុនបានឡើង 20,000 ម្ដងបានឡើង 20,000 ម្ដងក្មួយសេរាគាត់ពេញចិត្តគាត់ចាប់ដើមប៉ះមួយខ្ញុំឥឡូវឃើញទេគាត់ live video គាត់រាប់ម៉ោងមនុស្សតាម700នាក់មនុស្សតាម1000នាក់នេះមើលសេរាមិនបានមនុស្ស1000នាក់មនុស្ស700នាក់មើលមិនក៏ធ្លាក់ពីអា 20,000 ម្ដងហ្នឹងមកអំពីវាអត់មានរឿងថ្មី There is no new story ណាអញ្ចឹងណាអញ្ចឹងលោកអ្នកខ្ញុំមានដែលផ្សាយថាលោកអ្នកត្រូវមកមើលខ្ញុំឲ្យ1ដុល្លារឬក៏ខ្ញុំផ្សាយថាមាន promotion ពិសេសលោកអ្នកចុចមើលខ្ញុំឲ្យចុច like ខ្ញុំឲ្យ5ដុល្លារណាខ្ញុំមានហ៊ុនសែនណាណាខ្ញុំមនុស្សរើសកំប៉ុងកាប់សម្រាមអញ្ចឹងអ្នកណាដែលមកជេរខ្ញុំថាក្បាលសត្វអាចហ្នឹងយ៉ាងហោចណាក៏មកអើតអាក្បាលអាចហ្នឹងតិចដែរណាអាហ្នឹងអញ្ចឹងវិលទៅវិញខ្ញុំធ្វើការវិភាគចំពោះលោករាំងស៊ីខ្ញុំវិភាគអញ្ចឹងខ្ញុំអត់មានស្អប់គាត់ទេខ្ញុំវិភាគជូនគាត់អញ្ចឹងណាឥឡូវវិលទៅអាវត្តធរវិលទៅវត្តធរជេរគ្នាចោតគ្នាដាក់ផ្លាកណាបំផ្លាញគ្នាឥឡូវហ្នឹងវាជះផលឲ្យលោករាំងស៊ីវិញអញ្ចឹងសក្តីអំពាវនាវមួយគឺក្រុមលោករាំងស៊ីនឹងឆាត់បញ្ញត្តិ
បញ្ឈប់ក្រុមឆ្កែកាចក្រុមនារីឈានមុខក្រុមបដិទ្ធព័ត៌មានកុហកភូតនឹងហើយលោករាំងស៊ីនឹងត្រូវកែអណ្ដាតខ្លួនឯងផងបើចាក់ហ៊ុនសែនរបៀបអញ្ចឹងហ៊ុនសែនក៏ចាក់វិញដល់កដែរបើចង់ចរចាត្រូវខំប្រឹងធ្វើការជាមួយអន្តរជាតិហើយត្រូវរៀបចំយុទ្ធសាស្ត្រក្នុងការចរចាមិនមែនធ្វើដូចអញ្ចឹងទេពីព្រោះហ៊ុនសែនកំពុងមើលងាយខ្លាំងណាស់ហ៊ុនសែនក៏ប្រាប់ថាគាត់អត់មានត្រូវការចរចាទេណាចាក់គាត់មួយក៏ចាក់វិញគាត់ណាប្រាប់ថាហ៊ុនសែនត្រូវចោះចាញ់ហ៊ុនសែនប្រាប់សំរងស៊ីវិញថាសំរងស៊ីហ្នឹងបានកាត់ដីឲ្យកាត់ដី4ខេត្តឲ្យយួនឃើញទេណាហើយក្នុង25ឆ្នាំហ្នឹងហ៊ុនសែនជាមួយសំរងស៊ីធ្លាប់តាក់ទងគ្នាធ្លាប់និយាយកិច្ចការជាមួយគ្នាធ្លាប់ធ្វើការជាមួយគ្នាខ្ញុំជឿថាហ៊ុនសែនមានខ្សែអាត់មានអីច្រើនណាស់បើលោករាំងស៊ីនៅតែប្រើអាល្បិចរាក់រាក់ចាក់ហ៊ុនសែនទៅទេហ្នឹងអត់មានគិតណាទី1សំរងស៊ីអត់ខំធ្វើការទេសំរងស៊ីអត់ប្រឹងតាក់ទងអន្តរជាតិឲ្យជួយគាត់ទេណាអត់ព្រមទេអាងចាក់ចាក់លិចចាក់កើតហ៊ុនសែនបច្ចេកញអាធំធំមកហ្នឹងមិនខ្មាស់គេងាប់ហើយណាណាមិនខ្មាស់គេងាប់ហើយពីព្រោះយើងដឹងហើយហ៊ុនសែនគាត់មានល្បិចកុម្មុយនីសណាស្មាតោះហ៊ុនសែនអត់មានសិលធម៌ទេណារឿងក្នុងខោក៏គាត់ចាញ់មកដែរយើងដឹងហើយណាអញ្ចឹងអស់លោកបើថាលោកសំរងស៊ីគាត់អត់មានរឿងក្នុងខោទេចុះអ្នកដតីហ៎អ្នកដែលដើរតាមសំរងស៊ីណោះអាណាចពាក់ថ្លៃបៀប្រមាណអាណាទៅយោស្រីទៅដេកកន្លែងណាអីលោកហ៊ុនសែនគាត់អត់ខ្លាចទេគាត់អត់ចេះខ្មាស់ទេគាត់វាយគេក្រោមខ្សែក្រវ៉ាត់រហូតណាអញ្ចឹងលោកហ៊ុនលោកសំរងស៊ីគួរណាស់តែឈប់ទៅគួរណាស់តែប្រាប់គ្នាទៅនារីឈានមុខអីហ្នឹងលោកសំរងស៊ីត្រូវប្រកាសឈប់ឈប់ទទួលស្គាល់ទៅក្រុមយាយសម្អាតឈុនដាវីវ៉ាន់អេជិនដាវីវ៉ាន់សូហ្វីអានដឺសុនឈុំសេរីសកុមអីទៅបីយ៉ាងណាក៏ដោយឈប់ទៅឥឡូវចូលដល់ក្រុមដល់ប្អូនឈុំសេរីសកុមខ្ញុំគាត់ជេរខ្ញុំប្រមាណក៏ខ្ញុំមិនខឹងគាត់ដែរណាប៉ុន្តែខ្ញុំសូមប្រាប់ថាប្អូនឈុំសេរីសកុមហ្នឹងណាឥឡូវហ្នឹងសេប៉េប៉េគេចាញ់រឿងលោកសំរងស៊ីកាត់ដី4ខេតឲ្យទៅយួនហើយការចុះហត្ថលេខាលើស្អីស្អីកិច្ចព្រមព្រៀងអីអីអីដែលខាងគណៈបព្វជិជនគេធ្លាយចាញ់មកណាអាហ្នឹងបើទៅមើល YouTubeវាមានរូបប្អូនសួនឈុំសេរីសកុមនៅហ្នឹងផងណាវាមានណាវាមានរូបប្អូនឈុំសេរីសកុមនៅហ្នឹងផងអញ្ចឹងប្អូនឈុំសេរីសកុមคล้ายទៅជាតារាហើយឥឡូវនេះប្អូនឈុំសេរីសកុមគួរណាស់ជួយនិយាយផងបកស្រាយមើលតើសំរងស៊ីមានកាត់ដីឲ្យយួនទេមានកាត់ដីឲ្យយួនទេបងប្អូនប្អូនឈុំសេរីសកុមគាត់
គាត់នេះណាបងអូនឈុំសេរីសខុមគាត់នេះចាំខ្ញុំបង្ហាញរូបវីដេអូជូនបងប្អូនជ្រាបនេះឃើញទេអ្នកដែលទេះដៃនៅខាងស្ដាំនេះបងអូនឈុំសេរីសខុមណា tell you it's my duty នៅខាងស្ដាំដៃនេះប្អូនឈុំសេរីសខុមនេះ what I am telling you saying again as I told you a few months ago in this very city of Greensboro so I'm going to tell you again as Cambodians even though belonging to minorities you have the same rights as any Cambodian so we will ensure that your rights will be enshrined in the constitution of Cambodia will state អញ្ចឹងឥឡូវនេះលោកសំរាំងស៊ីចាក់ហ៊ុនសែនប្រាវថាហ៊ុនសែនចរចាឲ្យចោះចាញ់ដោយសន្តិវិធីឬក៏ហ៊ុនសែនចាំឲ្យគេផ្ដួលហ៊ុនសែនដោយបង្ខំឲ្យគាត់ចោះចាញ់ឥឡូវហ៊ុនសែនចាក់សំរាំងស៊ីមកប្រាវមកវិញថាសំរាំងស៊ីចោះហត្ថលេខាអីណាជាមួយនឹងពួកម៉ុងតាញនេះកាត់ខេត4ឲ្យយួនហើយឥឡូវនេះបងអូនសេរីសខុមបងអូនឈុំសេរីសខុមនៅក្នុងវីដេអូនឹងដែរណាណាឥឡូវហ្នឹងបងអូនឈុំសេរីសខុមខ្លាចទៅជាទូឯកត្រូវបញ្យលត្រូវការពារអាយដំសំរាំងស៊ីរបស់គាត់ការពារយ៉ាងម៉េចណាការពារយ៉ាងម៉េចណាមើលម្ដងទៀតនេះនេះបងអូនឈុំសេរីសខុមនេះនេះណាយើងមើលអញ្ចឹងណាលោកអ្នកអញ្ចឹងខ្ញុំចង់ជំរាបលោកសំរាំងស៊ីថាលោកសំរាំងស៊ីស្គាល់ពួកម៉ុងតាហ្នឹងអាចតាមរយៈឈុំសេរីសខុមដឹងហើយម៉េចបានជាមនុស្សឆ្លាតដូចរាំងស៊ីនឹងឲ្យឈុំសេរីសខុមដឹកបានអញ្ចឹងហ៎ឥឡូវហ្នឹងហ៊ុនសែនវាចាក់មកណារឿងចាស់ទេពីដើមនាងយ៉ងខេមរាប៉ុស្អប្សរាវាអ្នកចាក់ឥឡូវហ្នឹង fresh new ហើយនឹងព័ត៌មានដើម7ចាក់រួមគ្នាណាណាចាក់រួមគ្នាមកហើយនេះហើយចាក់អ្នកណាមិនចាក់លោករាំងស៊ីហើយម៉េចបានចាក់លោករាំងស៊ីប្រពន្ធលោករាំងស៊ីគាត់ចាក់គាត់ប្រកែចាក់នោះគាត់ថាហ៊ុនសែនមានជំរឿតែ2ទេណាហ៊ុនសែនមានជំរឿតែ2ទេនេះគាត់និយាយនៅក្នុងនេះរបស់គាត់នេះគាត់និយាយនៅក្នុងនេះ
ពីក្រុងប៉ារីដែលលោកនឹងចូលរួមជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទខ្ញុំចង់ចាប់ផ្ដើមពីសេចក្តីបញ្ចប់មិញនេះរបស់អ្នកវិភាគនយោបាយម្នាក់នៅប្រទេសកម្ពុជាថាមិនយូរមិនឆាប់ទេអាចនឹងមានដំណោះស្រាយ្វីត្បិតតែពេលនេះហាក់ដូចជាភាគីពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកែកយ៉ាងដាច់ដាច់ក៏ដោយចុះតែចំពោះលោកសំរងស៊ីវិញលោកមានទស្សនៈបែបណាដែរបាទខ្ញុំយល់ឃើញថាលោកហ៊ុនសែនត្រូវតែចរចាកាយណាមួយជៀសមិនផុតទេពីព្រោះសម្រាប់គាត់មានលទ្ធភាពតែពីរឬមួយចោះចេញពីតំណែងដោយស្ម័គ្រចិត្តឬមួយចោះចេញពីតំណែងដោយគេបង្ខំអញ្ចឹងជៀសមិនផុតទេទាត់លោកអ្នកឮហើយណាលោករាំងស៊ីក៏ចេញមួយឈុតហ្នឹងគឺហ៊ុនសែនមានជំរើសតែពីរទេចោះចាញ់ពីអំណាចដោយស្ម័គ្រចិត្តឬក៏ចោះចាញ់ឲ្យគេបង្ខំដល់អញ្ចឹងទៅដល់ពេលសំរងស៊ីចាក់ហ៊ុនសែនពឹបណាចាក់ហ៊ុនសែនពឹបហ៊ុនសែនចាក់សំរងស៊ីពឹបឥឡូវធ្លាក់មកប្អូនឈុំសេរីសុខុមណាធ្លាក់មកប្អូនឈុំសេរីសុខុមវិញថាតើប្អូនឈុំសេរីសុខុមណាតើប្អូនឈុំសេរីសុខុមមានដឹងរឿងហ្នឹងទេព្រោះប្អូនឈុំសេរីសុខុមទៅប្រជុំមួយពួកម៉ុងតាញណាណាប្អូនឈុំសេរីសុខុមគាត់ទៅប្រជុំជាមួយពួកម៉ុងតាញដល់ឥឡូវគាត់មានរូបមានអីចឹងឥឡូវហ្នឹងឈុំសេរីសកុមតែងតែការពារតែងតែការពារលោកសំរងស៊ីឥឡូវខាងប្រព័ន្ធផ្សព្វផ្សាយរបស់លោកសំរងស៊ីគេចេញមកចោទថាលោកសំរងស៊ីកាត់ដី4ខេតឲ្យយួនហើយខ្ញុំអ្នកការពារខ្ញុំអ្នកការពារឥឡូវហ្នឹងខ្ញុំអ្នកការពារប៉ុន្តែខ្ញុំទៅជាមនុស្សខូចខ្ញុំទៅជាមនុស្សក្បត់ប្អូនឈុំសេរីសកុមគាត់ថាអញ្ចឹងឥឡូវនេះប្អូនឈុំសេរីសុខុមមានរូបរបស់គាត់នៅក្នុងវីដេអូរបស់ម៉ុងតាញអញ្ចឹងប្អូនសេរីសុខុមคล้ายទៅជាតារាហើយល្បីល្បាញហើយដែលត្រូវផ្សព្វផ្សាយការពារលោកសំរងស៊ីជាឯកឧត្តមរបស់គាត់ថាវាមិនបានជាហ៊ុនសែនហើយនឹងប្រព័ន្ធផ្សព្វផ្សាយរបស់ហ៊ុនសែនហ៊ានចោទសំរងស៊ីថាកាត់ដីឲ្យយួនអញ្ចឹងមនុស្សនៅជុំវិញរាំងស៊ីកំពុងតែនាំរាំងស៊ីធ្លាក់ដៅល្អមើលទេបងប្អូនចំពោះអ្នកណាដែលយល់ដែលខឹងនឹងរាំងស៊ីគេថាអានឹងល្អមើលក្បាច់ចេញមកទីបំផុតទៅធ្លាក់អន្ទាក់ជាន់កោឯងតែខ្ញុំអត់គិតអញ្ចឹងទេខ្ញុំគិតថាលោករាំងស៊ីគួរភ្ញាក់កំណើតទៅគួរដឹងមនុស្សនៅជុំវិញរាំងស៊ីនាំរាំងស៊ីធ្លាក់ដៅយាយអាចដើរជេរគេដើរចោតគេដាក់ផ្លាក់គេជេររាំងស៊ីចិនដាវីដើរជេរគេគេជេររាំងស៊ីនាងកាច់ឡាងដើរជេរគេគេជេររាំងស៊ីនាងសូហ្វីអានដឺសុនដើរជេរគេគេជេររាំងស៊ីណានាងលីសេងដើរជេរគេគេជេររាំងស៊ីណាបើអញ្ចឹងរាំងស៊ីរងបនងហើយអ្នកណាដែលផ្ដាល់ឲ្យពួកអស់នឹងដើរជេរគេពេលពោះរាំងស៊ីរាំងស៊ីនាំវប្បធម៌ហ្នឹងមក
ណាអូខេអររាំងស៊ីនំវប្បធម៌ហ្នឹងមកឥឡូវវប្បធម៌ហ្នឹងបានដល់រាំងស៊ីវិញណាឥឡូវហ្នឹងខាងសេប៉េប៉េខាងហ៊ុនសែនគេលេងអញ្ចឹងវិញណាអូខេចូលដល់រឿងមួយខ្ញុំជំរាបបងប្អូនអឺស្រឡាញ់សន្តិភាពខ្ញុំសុំសុភ័ក្រណាកុំគាំទ្រខ្ញុំសុំឲ្យយកទៅគិតថាការពិតចាំយកអាចចំណុចណាល្អចាំយកអារឿងគាំទ្រខ្ញុំខ្ញុំអត់មានចង់បានទេខ្ញុំចង់បានសុំឲ្យតែយល់ទេណាអានេះចំណុចមួយខ្ញុំចង់ជំរាបរឿងមួយតាមជើងលេខរបស់ខ្ញុំចាប់តាំងពីម៉ោងនេះម៉ោង 9:30 នាទីព្រឹកថ្ងៃពុធទី7ខែមិនិនាឆ្នាំ2018នេះទៅសិលឹកបៀរបស់រាំងស៊ីហ៊ុនសែនធីបឯងតាមព្យាកររបស់ខ្ញុំណាតាមព្យាកររបស់ខ្ញុំនឹងសេចក្តីសន្និដ្ឋានលើកតាព័ត៌មានសិលឹកបៀរសំរាំងស៊ីសិលឹកបៀរសំរាំងស៊ីហ៊ុនសែនផ្កាប់ឯងផ្កាប់ហើយបងប្អូនមិនបានផ្កាប់មិនបានផ្កាប់ពីព្រោះបើសិនណាជាហ៊ុនសែនរកស៊ីជាមួយសំរាំងស៊ីហ៊ុនសែនក្បត់ជាតិដូចគ្នាមិនបាច់និយាយពីរឿងហ៊ុនសែនជាអាយ៉ងយួនទេពីព្រោះអ្វីដែលគេចង្អុលប្រាប់យើងគេចង់ចោទលោកសំរាំងស៊ីថាក្បត់ជាតិកាត់ដីឲ្យយួនណាអញ្ចឹងឥឡូវហ្នឹងតក់វាវិលពីដើមយើងជេរហ៊ុនសែនថាអាយ៉ងយួនឥឡូវហ្នឹងស្រាប់តែហ៊ុនសែនមកជេរសំរាំងស៊ីថាអាយ៉ងយួនត្រូវគ្នាមួយយួនណាដល់វាត្រូវគ្នាមួយយួនអញ្ចឹងដែរពេលហ្នឹងខ្មែរវល់អស់ហើយណាសភាពការផ្លាស់ប្ដូរអញ្ចឹងអាប្រព័ន្ធឃោសនារបស់គណៈបកប្រជាជនគេប្រកែកជាងគេមានលុយច្រើនជាងគេមានគ្នាគេច្រើនជាងគេវល់គេពង្វិលអាការហ្នឹងទៅឲ្យដាក់ដល់រាំងស៊ីនៅពេលដែលហ៊ុនសែនហ៊ានចោទថារាំងស៊ីជាមនុស្សយួនត្រូវគ្នាមួយយួនរាំងស៊ីគឺឈប់ចរចាមួយហ៊ុនសែនអើសុំទោសនៅពេលហ៊ុនសែនចោទរាំងស៊ីថាជាយួនជាមនុស្សយួនកាត់ដីឲ្យយួនហ៊ុនសែនមិនអាចហៅរាំងស៊ីជាសិលឹកបៀមកវិញទេអញ្ចឹងសិលឹកបៀសំរាំងស៊ីគេចាយចោលហើយគេកុហកសំរាំងស៊ីឲ្យបំផ្លាញគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសហើយពួកអាមនអត់ក្បាលដែលចោះទូកជាមួយសំរាំងស៊ីនោះបញ្ញត្តិលោតមកចូលសង្គ្រោះជាតិវិញបើមិនចឹងទេអាចមកដុំក៏អត់បានដែរអានាងអើយណាអាចមកដុំក៏អត់បានដែរអានាងអើយពួកអានាងឯងអស់នេះលោតចុះទូកជាមួយរាំងស៊ីព្រោះនឹកឃើញថារាំងស៊ីនឹងចរចាជាមួយហ៊ុនសែនដើម្បីបានអាចមកដុំនឹងពួកអាតំណាងរាអត់ក្បាលទេអាអត់ធ្វើការអីដើរអត់ក្បាលទេវាលោតចុះទៅនៅជាមួយរាំងស៊ីវានឹកឃើញថារាំងស៊ីប្រហែលជាអាចចរចាជាមួយហ៊ុនសែនបានឥឡូវនេះហ៊ុនសែនក៏តុកគេគាត់តុកគេគាត់ចាក់គាត់លេចកកគាត់ធ្លាយរឿងហ្នឹងកាលណាធ្លាយរឿងហ្នឹងទៅរាំងស៊ីទៅជាមនុស្សដែលហ៊ុនសែនចោទថាកាត់ដីឲ្យយួនបើហ៊ុនសែនចោទសំរាំងស៊ីថាកាត់ដីឲ្យយួនហ៊ុនសែនផ្កាប់សិលឹកបៀសំរាំងស៊ីហើយមានន័យថាធីបណាបៀហ្នឹងអត់ចាញ់ទេណាណាអញ្ចឹងតាមការវិភាគនិងព្យាកររបស់ខ្ញុំហ៊ុនសែនមិនយកសិលឹកបៀសំរាំងស៊ីទេគ
ឺហ៊ុនសែនកំពុងតែបោកសំរាំងស៊ីម៉ាសានេះបោកធ្ងន់ណាសំរាំងស៊ីអត់មានចំណាញ់អីសោះទី1សំរាំងស៊ីគាត់បំផ្លាញណាបកសង្គ្រោះជាតិប្រកាសចលនាទី2គាត់បបួលឲ្យមន់អត់ក្បាលដែលចង់ធ្វើអាចម្ដុំនឹងលោតចោះទូកមួយគាត់ណា reverse psychology exactly Kelly-san it is a reverse political psychology ណាអានឹងចឹងណាដល់ពេលគាត់បោករាំងស៊ីឲ្យរាំងស៊ីនឹងទៅចោះចាអីតាមរយៈសុនឆាន់សុនចាន់ដេតអីតាមរយៈខ្សែអីទៅដល់បាងកកអីទៅដល់ស្រុកសៀមអីណាតេះតាស់ចុះឡើងអីគាត់ឲ្យសំរាំងស៊ីធ្វើម៉ាសារីដើម្បីសំរាំងស៊ីធ្វើអញ្ចឹងទៅប្រជាជនឃើញកញ្ចៅសំរាំងស៊ីបោកហើយទៅលោកសំលោកហ៊ុនសែនហ្នឹងគាត់ផ្កាត់បៀសំរាំងស៊ីគាត់ថាអញអត់យកបៀហ្នឹងលេងអញលេងបៀថ្មីណាដល់អញលេងបៀថ្មីដឹងមិនហ្នឹងសំរាំងស៊ីផ្ងាពោះណាសំបួងសួងកុំឲ្យការសន្និដ្ឋានរបស់ខ្ញុំคล้ายទៅជាការពិតទៅចុះសុំឲ្យព្រះជាម្ចាស់នឹងនៅជួយលោកសំរាំងស៊ីឲ្យបានចរចាជាមួយហ៊ុនសែនចុះសុំឲ្យលោកសំរាំងស៊ីនឹងមានឱកាសចរចាជាមួយលោកហ៊ុនសែនចុះប៉ុន្តែជើងលេខរបស់ខ្ញុំមើលទៅគឺហ៊ុនសែនក៏បុកសំរាំងស៊ីមួយចាននេះធ្ងន់ណាស់ពីព្រោះអីពីព្រោះសំរាំងស៊ីអត់ប្រើខួរក្បាលជួនកាលសំរាំងស៊ីឲ្យគេញ៉ាំងជាធ្វើណាហើយពីរអ្នកនេះអត់យល់សណ្ដានកុម្មុយនីសទេអត់យល់ពីល្បិចកលកុម្មុយនីសទេពីរអ្នកដីប៉ុនទាំងជូឡុងសមូរ៉ាផងអត់យល់ទេដល់អត់យល់ចាក់គេចាក់ពុបឥឡូវចេញមកធ្លាយវណាចេញមកធ្លាយវឃើញទេបងប្អូនឃើញទេធ្លាយវមិនបានជាហ៊ុនសែនមិនយកសិលឹកបៀសំរាំងស៊ីប្រើពីព្រោះហ៊ុនសែនបើទៅអោបកសោបសំរាំងស៊ីមានន័យថាហ៊ុនសែននឹងវាលក់ដីឲ្យយួនទៅគ្នាពីព្រោះហ៊ុនសែននឹងចោតរាំងស៊ីថាលក់ដីឲ្យយួនចោតរាំងស៊ីថាកាត់ដីឲ្យយួន4ខែអញ្ចឹងអាវ័យដែលហ៊ុនសែនកំពុងតែកវែងត្រឡប់មកសំរាំងស៊ីវិញគឺគេនឹងបង្កលក្ខណៈថាសំរាំងស៊ីនេះគឺជាមនុស្សលក់ដីជាមនុស្សកាត់ដីឲ្យយួនដល់អញ្ចឹងទៅពេលដែលសំរាំងស៊ីចោតហ៊ុនសែនថាចោលសំរាំងស៊ីគាត់អត់ខ្មាស់ទេគាត់អាចទៅសុំទោសចោលបានប៉ុន្តែឥឡូវនេះហ៊ុនសែននេះស្ដេចដេកជោនេះដល់មកចោតសំរាំងស៊ីថាចោលលក់ដីកោកាត់ដីឲ្យយួននេះហ៊ុនសែនមិនអាចមកចាប់ដៃសំរាំងស៊ីវិញបានទេពីព្រោះបានមកចាប់ដៃសំរាំងស៊ីវិញវានិយាយថាចាប់ដៃអ្នកលក់ដីអញ្ចឹងទាំងហ៊ុនសែនទាំងសំរាំងស៊ីខុសទាំងអស់គ្នាបងប្អូនយល់ទេអញ្ចឹងសិលឹកបៀនេះតាមជើងលេខសង្ស័យតែផ្កាប់ទេបងប្អូនសង្ស័យមានន័យថាវាមិន 100% ណាប៉ុន្តែតាមដែលខ្ញុំវិភាគសង្ស័យតែផ្កាប់ទេសង្ស័យតែសិលឹកបៀនេះគេផ្កាប់ទេអញ្ចឹងមានន័យថាអ្នកណាពួកអាដៃអត់ក្បាលទាំងបានមកដែលលោតចុះទូកមួយសំរាំងស៊ីបញ្ញាប់មកសង្គ្រោះជាតិវិញអើយបញ្ញាប់លោតចុះមកវិញចាំមើលវាលោតចាំមើលណាបងប្អូនបងប្អូនចាំមើលទូករាំងស៊ីណាអូយទាំងយប់ថ្ងៃព្រីព្រំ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 វាលោតមកវិញពីពួកអាដែងអស់ហ្នឹងវាចង់ធ្វើអាចម្ដុំណាណាបើវាចង់ធ្វើអាចម្ដុំវាលោតតោងរាំងស៊ីពីពួកវាគិតថារាំងស៊ីតែចោចចាមួយហ៊ុនសែនប៉ុនរាំងស៊ីធ្លួយមាត់ត្រីចវ៉ាណោ
ដល់រាំងស៊ីធ្លាយមកធ្លួយមាត់ចាក់ហ៊ុនសែនជ្រៅពីរកប់ហ៊ុនសែនលេងមកកប់មកវិញណាកប់ទៅកប់មកហ៊ុនសែនឆេះដុំផ្កាប់សិលឹកបៀសំរាំងស៊ីសំរាំងស៊ីផ្ងាពោះអាដែងដែលលោតចូលទូកសំរាំងស៊ីរត់ចេញពីទូកសំរាំងស៊ីហែលមកសង្គ្រោះជាតិវិញអូយចាំមើលបងប្អូនល្អមើលណាស់អាពួកឱកាសនិយមពួកអាចង់បានអាចម្ដុំចាំមើលវារត់ចុះរត់ឡើងរត់ចុះរត់ឡើងហ្នឹងហើយបានខ្ញុំប្រើថាអាពួកហ្នឹងសិមន់អត់ក្បាលសិមន់អត់ក្បាលឥឡូវនេះមុំសំណងដូរចេញមកហើយតែតម្លៃទីតែតម្លៃទីតែតម្លៃទីតែណាមានរឿងផ្សេងទៀតហ៊ុនសែនក៏ថាគាត់អត់លើកទោសឲ្យកឹមសុខាទេអើលើកទោសហ្មងកឹមសុខាអត់តមានទោសផងនោះអាហ្នឹងមួយណាកុំភ្លេចសម្ដីហ៊ុនសែនអត់លើកទោសឲ្យអ៊ំសំអានទេអូខេអាចអត់ទោសអាចអត់តលើកទោសពីព្រោះយួនវាគៀបចុះមេសវណ្ណរាណោះណាបើមេសវណ្ណរាចេញពីគុកមកវិញមេសវណ្ណរាឆ្អែតនៅឆ្អែតនឹងរាំងស៊ីដឹងមិនទេអអញ្ចឹងគេយកមមសំណងដូចចេញធ្វើសលឹកបៀកចាស់ឬក៏សលឹកបៀកំមអីចឹងទៅណាអាចផ្លត់ចេញមេសវណ្ណរាគេយកធ្វើកចាស់ដែរអាចគេយកអ្នកផ្សេងមួយទៀតដែលយើងនឹកស្មានមិនដល់ចេញមកទៀតណាអាហ្នឹងហើយជាចំណុចណាអញ្ចឹងលោកសំរាំងស៊ីទី1គាត់ធ្លាក់ប្រជាប្រិយភាពគាត់ទី2គាត់ចេះតែទំចាក់ឥឡូវចាក់វាមិនឈ្នះហ៊ុនសែនហ៊ុនសែនចាក់វិញទល់ប្អកធ្លាយដល់ប្អូនឈុំសេរីសកុមប្អូនឈុំសេរីសកុមត្រូវទៅជាតារា Facebook ដែលត្រូវបញ្យលថាម៉េចបានជារាំងស៊ីទៅជួបពួកម៉ុងតាញបងប្អូនចង់ដឹងនេះម៉េចបានជារាំងស៊ីទៅជួបពួកម៉ុងតាញនៅ North Carolina ហើយទៅជួបពួកម៉ុងតាញនឹងពិតដូចហ៊ុនសែននិយាយទេកាត់ដីឲ្យគេខ្ញុំធ្លាប់ការពារណាណាខ្ញុំធ្លាប់ការពារសំរាំងស៊ីរឿងហ្នឹងនៅពេលនាងយ៉ងខេមរាផ្សាយរឿងហ្នឹងនាងយ៉ងខេមរាណាផ្សាយរឿងហ្នឹងណាណានាងយ៉ងខេមរាផ្សាយរឿងហ្នឹងយូរហើយតាំងពី2012-13មកឥឡូវហ្នឹងហ៊ុនសែនយករឿងហ្នឹងមកផ្សាយតាមដើម7ផងផ្សាយតាម Fresh News ផងណាហើយខៀវសុភ័ក្រនិយាយទៀតថាគេនឹងរៀបពាក្យបណ្ដឹងណានៅពេលហ៊ុនសែនទៅដល់អូស្ត្រាលីយើងចាំមើលប្រតិកម្មរបស់ហ៊ុនសែនវិញពេលហ៊ុនសែនមកពីអូស្ត្រាលីយើងនឹងដឹងថាតើហ៊ុនសែនប្រើសិលឹកបៀសំរាំងស៊ីបន្តឬក៏ផ្កាប់សិលឹកបៀហ្នឹងណាអញ្ចឹងបងប្អូនរបៀបយើងតាមដាននយោបាយយើងតាមដានអញ្ចឹងអញ្ចឹងសរុបសេចក្តីមកខ្ញុំចង់ជំរាបថាបើលោករាំងស៊ីដឹងខ្លួនតន់បញ្ឈប់ជាបន្តនៅក្រមនារីឈានមុខក្រមឆ្កែកាចដែលលោកសំរាំងស៊ីឲ្យឡើងវេទិកាថ្ងៃទី28ខែមករាបញ្ឈប់ជាបន្តរីគីឈប់ប្រើនាងសម្អាតជនជាខ្សែផ្សាយព័ត៌មានពីព្រោះនាងសម្អាតជនគាត់បានធ្វើខុសច្រើនណាស់គេស្អប់លោករីគីឯងគេស្អប់ចលនារបស់សំរាំងស៊ីដោយសារតែនាងសម្អាតជន
ពួកចលនាសំរងស៊ីត្រូវផ្ដាច់ការតាក់ទងជាមួយនាងនាងកិច្ចឡាងជាពីព្រោះនាងនឹងជាអង្គភាពជេនិយាយខ្មែរអត់ច្បាស់ទៀតឡើយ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 ណាមិនដឹងជន់ជាតិអីខ្ញុំមិនដឹងណានិយាយខ្មែរអត់ច្បាស់ទៀតនាងនឹងជាអ្នករៀបចំអីចឹងទៅផ្ដាច់ខ្លួនពីនាងនឹងបើមិនចឹងទេរងគ្រោះដោយសារពួកនាងនាងអស់ហ្នឹងព្រោះនាងនាងអស់ហ្នឹងคล้ายទៅជាតារាខាងជេណាសំរងស៊ីត្រូវផ្ដាច់ខ្លួនពីមួយឈ្មោះ code name អាចប្រឡាក់ផ្ពាល់នៅប៉ារីអូមាននឹងមេរោគមួយណាណាអញ្ចឹងត្រូវផ្ដាច់ខ្លួនអស់ហើយត្រូវប្រើវប្បធម៌នយោបាយស៊ីវិលមួយដើម្បីនឹងទៅបោះឆ្នោតអីចឹងដល់ថ្ងៃមុខបើមិនអញ្ចឹងទេប្រជាប្រិយភាពរបស់រងស៊ីដាំដងហើយដាំដងហើយណាណាដាំដងហើយណាអានឹងអញ្ចឹងបន្ទាប់មកទៀតរាំងស៊ីត្រូវពិចារណាមើលអូវអាស័យហាអូវអាស័យហាវាជាប់តាក់ទងនឹងខ្សែកាណាដាណាអានោះក៏ទៅប្រជុំសកម្មភាពព័ត៌មានคล้ายๆចោតប្រកាន់ហ្នឹងបើសិនណាជារាំងស៊ីមិនបញ្ញត្តិជួសជុលរឿងហ្នឹងទេហ៊ុនសែនអាចនឹងយកសិលឹកបៀដតីមកប្រើហើយសំរាំងស៊ីនឹងផ្ងាពោះទាំងប្តីទាំងប្រពន្ធគិតខុសហើយគេអត់យកខ្លួនប្រើខ្លួនអស់ហើយហើយបើអាណត្តិ2018នេះគេអត់យកសិលឹកបៀសំរាំងស៊ីមានន័យថាសមោលសំរាំងស៊ីចាប់ដើមស្អាប់ហើយចាប់ដើមស្អាប់ហើយណាណាចាប់ដើមស្រអាប់ហើយនេះជាលក្ខណៈនយោបាយដែលត្រូវដឹងតែខ្ញុំបាទសូមជំរាបតែណាហ៎អញ្ចឹងថ្ងៃនេះដែលខ្ញុំបាទលើកយកមកនោះបាទចង់និយាយថាយើងត្រូវលោករាំងស៊ីក្តីអស់លោកដតីក្តីត្រូវធ្វើនយោបាយទឹកតិចត្រីកុំកុំធ្វើនយោបាយឲ្យអ្នកគ្រប់គ្រងយើងជេរគេជេរឯងគេស្អប់គេចូលហ៊ុនសែនអស់គេចូល CPP អស់ហើយយើងនឹងរងគ្រោះពីព្រោះអីសម័យខ្មែរមកនៅសហរដ្ឋអាមេរិកហ្នឹងដោយសារតែវាមានប៊ូលីហ្នឹងបានជាក្មេងខ្មែរចូលអ្នកលេងហើយក្រោយមកដឹងមិនខ្មិចទេក្មេងខ្មែរដែលទៅជាហ្គែងអស់ហ្នឹងរហូតដល់ប្លន់សហគមន៍ខ្លួនឯងមិនបានក្មេងខ្មែរហ្នឹងប្លន់សហគមន៍ខ្លួនឯងពីព្រោះគ្នាវាគ្រឿងញៀនគ្រឿងអីនោះដោយសារអីដោយសារយើងរៀបចំសហគមន៍អត់តន់នឹងកើតពីទស្សវត្សឆ្នាំ80 90មកណាអើអាស័យហានឹង Cam News នឹងគឺជាអង្គភាពសប្ងៃពីមុន Cam News វាមានប្រជាប្រិយភាពតែឥឡូវសំបីតែអាចក៏គេស្ដាប់ផងពីដើម Cam News នឹងណាវាមានប្រជាប្រិយភាពតែឥឡូវអាចក៏គេស្ដាប់ផងមិនបានគេមិនស្ដាប់ពីព្រោះជាមន់អត់ក្បាលយកតែរឿងគេឲ្យមកឲ្យផ្សាយមានបានប្រយោជន៍អីអើអាស័យហាមូលប្រកាសគេមានអង្គភាពដែរមានលោកសង្ឃនៅវត្តនៅម៉ុងត្រេអាល់អីណាអាហ្នឹងអញ្ចឹងណាអាហ្នឹងមួយទៀតមុននឹងបញ្ចប់និយាយពីរឿងវត្តនៅកាណាដាខ្ញុំដឹងដំណឹងរឿងមួយកាលកម្មមនុស្សជាគឺយ៉ែមបញ្ញរិទ្ធអីឈៀងអីយុដាអីគាត់ធ្វើវេទិកាសាធារណៈនៅហ្នឹងឬសូលហៈលហៀងមកថា
ដៃគុណ60វ៉ាន់ហ៎គាត់ថាឋានៈប្រហែលគាត់ហ្នឹងគាត់មិនមកចូលរួមនឹងវេទិកាហ្នឹងទេហើយ60វ៉ាន់ហ្នឹងបានហាមប្រសងនៅវត្តទេមិនឲ្យចូលរួមអីបើរឿងហ្នឹងជាការពិតខ្ញុំចង់សើចឲ្យអាយ៉ាស់មាត់60វ៉ាន់ចាស់ហើយបន្តបួសតទៅទៀតវាល្អតែបើចេះដឹងរឿងនយោបាយរបៀបកាន់ជើងមិនសំណំហ្នឹងឯងខុសហើយ60វ៉ាន់អើយណាខ្ញុំស្គាល់60វ៉ាន់តាំងពីដើមមកវាចិត្ត30 40ឆ្នាំហើយបើនៅតែចេះបើនៅតែប្រើអធិពលអញ្ចឹង60វ៉ាន់ឯងថ្ងៃក្រោយទៅក៏បាត់ទៅហើយណាទុកឲ្យសម័យថ្មីហ្នឹងគេដោះស្រាយទៅប៉ុន្តែយើងកុំមកចាញ់អីណាអាងយើងលោកសង្ឃអីអីព្រះដៃជគុណបណ្ឌិត60វ៉ាន់អីហាមសង្ឃមិនឲ្យចូលរួមវេទិកាសាធារណៈជាមួយនឹងពួកកម្មនុជាបើយើងបាយអញ្ចឹងណា60វ៉ាន់ហ្នឹងក៏វាមិនខុសពីទេពវងដែរព្រោះទេពវងគេកាន់ជើងខាងប្រជាជនមិនអញ្ចឹងហើយ60វ៉ាន់ហ្នឹងកាន់ជើងខាងសំរងស៊ីអីអញ្ចឹងទៅណាបន្តិចទៀតប្រយ័ត្នអត់បាយឆាន់ណាអកតេណាអានឹងអកតេធរទាំង4ណាឲ្យយល់បោះចាស់ហើយហើយអួតថាបានសញ្ញាបត្របណ្ឌិតអីផងណាបាទអញ្ចឹងត្រូវចេះផងអូខ្ញុំដឹងហើយរឿងបណ្ឌិតនោះគាត់មានរូបថតមួយឲ្យតាណាទៅគាត់យកថតអាគាត់ទទួលសញ្ញាបត្របណ្ឌិតហ្នឹងកិលេសនៅក្រាស់ណាអារឿងបោះយូរបោះឆាប់នោះដឹងហើយប៉ុន្តែកិលេសនៅក្រាស់ណាណាហើយតាមព័ត៌មានមិនតាន់ទេដូច្នេះហើយបើ60វ៉ាន់លឺសូរខ្ញុំនិយាយនឹងចាំផងកុំកិលេសក្រាស់ពេកបើសិនណាជាចង់ចេះអធិពលលើនយោបាយសឹកមកមកនិយាយដូចខ្ញុំទៅប៉ិនកុំប្រើភាពជាភិក្ខុអីញ៉ៃញ៉ៃបើធ្វើតែអញ្ចឹងវាមិនខុសគ្នាពីទេពវងទេហើយខ្ញុំនេះចេញសោកនេះគឺត្រង់អញ្ចឹងណាអ្នកខ្លះគេថាអើយបដិជ្ជគុណបណ្ឌិត60វ៉ាន់ណែលោកបួសយូរហើយលោកអ្នកស្នេហាជាតិអីកំប៉ះពាល់លោកអីអើយទុកឲ្យលោកងាប់ទៅអត់ដឹងខ្លួនឯងប្រាប់លោកឲ្យហើយទៅចាស់ហើយទៅតាមព័ត៌មានបើគាត់អាត្មាឬគេប្រាប់អាត្មាកាន់តែឮគេប្រាប់ថាលោកចេញសក់នឹងចេះអាត្មាឮគេប្រាប់ភ្លេរទេព្រះហ្នឹងបដៅឲ្យឮគេប្រាប់អញ្ចឹងត្រូវតាមដានខ្លួនឯងត្រូវដឹងខ្លួនឯងស្ដាប់ចេញសុកនិយាយសិនកុំអាត្មាឮសូរគេប្រាប់អាត្មាឮសូរគេប្រាប់បើមិនណាចង់បណ្ឌិតក៏ដោយចង់មិនបណ្ឌិតក៏ដោយអាឮគេប្រាប់នឹងមានបានការអីអាឮគេប្រាប់នឹងនោះរៀនសិក្សាស្វែងយល់នយោបាយផងកុំឮសូរគេប្រាប់អញ្ចឹងណាអញ្ចឹងខ្ញុំបាទសុំជំរាបលាណាខ្ញុំបាទសូមជំរាបលាសូមជូនពរជូនជ័យសិរីមង្គលដល់បងប្អូនជូនរំជើបបានសេចក្តីសុខសេចក្តីសប្បាយហើយព័ត៌មានទាំងបាល់ម៉ានសូមឲ្យស្រាវជ្រាវសិក្សាគុណគូថែមកុំឲ្យជឿចេមសុកត្រូវតែយកព័ត៌មាននេះយកទៅបង្កើតការពិចារណាឲ្យបានដិតដល់ដើម្បីដឹងច្បាស់អំពីតយោនយោបាយសូមអរគុណសូមជំរាបលា